ការកើនឡើងនិងការធ្លាក់ចុះនៃឧស្សាហកម្មបន្ទះសូឡារបស់កម្ពុជាថាមពលព្រះអាទិត្យគឺជាឧស្សាហកម្មថាមពលកកើតឡើងវិញដែលមានការរីកចម្រើនលឿនបំផុតមួយនៅក្នុងពិភពលោកចន្លោះឆ្នាំ2020និង2023កម្ពុជាបានក្លាយជាមជ្ឈមណ្ឌលផលិតនិងផ្គុំបន្ទះសូឡាដ៏សំខាន់មួយដោយទាក់ទាញការវិនិយោគបរទេសនិងបង្កើតការងារជាច្រើនទោះជាយ៉ាងណាក៏ដោយបន្ទាប់ពីការរីកចម្រើនយ៉ាងឆាប់រហ័សនេះឧស្សាហកម្មនេះបានជួបប្រទះនឹងការធ្លាក់ចុះគួរឲ្យកត់សម្គាល់ដោយសារតែគោលនយោបាយពាណិជ្ជកម្មអន្តរជាតិនិងពន្ធគយដែលដាក់ដោយសហរដ្ឋអាមេរិកករណីនេះមានសារៈសំខាន់ព្រោះវាបង្ហាញពីរបៀបដែលឱកាសអាជីវកម្មសកលអាចរងផលប៉ះពាល់យ៉ាងខ្លាំងដោយគោលនយោបាយរបស់រដ្ឋាភិបាលនិងទំនាក់ទំនងពាណិជ្ជកម្មអន្តរជាតិទី1ការនាំចេញបន្ទះសូឡារបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិចូលយើងពិនិត្យមើលការអនុវត្តការនាំចេញរបស់កម្ពុជានៅឆ្នាំ2022កម្ពុជាបាននាំចេញបន្ទះសូឡាដែលមានតម្លៃប្រហែល$1000 លានអាមេរិកនៅឆ្នាំ2023ការនាំចេញបានកើនឡើងយ៉ាងខ្លាំងដល់ប្រហែលពី$1000 លានអាមេរិកដែលច្រើនជាងទ្វេដងនៃឆ្នាំទោះជាយ៉ាងណាក៏ដោយនៅឆ្នាំ2024ការនាំចេញបានធ្លាក់ចុះមកត្រឹមប្រហែល$830 លានអាមេរិកហើយនៅត្រីមាសទី1នៃឆ្នាំ2026ពួកគេបានធ្លាក់ចុះថែមទៀតជាង 90% នៃការនាំចេញបន្ទះសូឡារបស់កម្ពុជាបានទៅសហរដ្ឋអាមេរិកដែលធ្វើឲ្យសហរដ្ឋអាមេរិកក្លាយជាទីផ្សារធំបំផុតរបស់ប្រទេសផលិតផលនាំចេញសំខាន់រួមមានម៉ូឌូលសូឡាកោសិកាសូឡានិងសមាសធាតុបន្ទះសូឡានេះបង្ហាញថាកម្ពុជាបានពឹងផ្អែកយ៉ាងខ្លាំងទៅលើទីផ្សារនាំចេញសំខាន់មួយទី2ហេតុផលសម្រាប់កំណើនយ៉ាងឆាប់រហ័សហេតុអ្វីបានជាឧស្សាហកម្មសូឡារបស់កម្ពុជារីកចម្រើនយ៉ាងឆាប់រហ័សមានហេតុផលសំខាន់ចំនួន4ទី1ថ្លៃដើមផលិតកម្មទាបទី2តម្រូវការសកលខ្ពស់ប្រទេសជាច្រើនទៀតកំពុងវិនិយោគលើថាមពលកកើតឡើងវិញនិងត្រូវការបន្ទះសូឡាទី3ការវិនិយោគរបស់ចិនក្រុមហ៊ុនចិនជាច្រើនបានបង្កើតរោងចក្រនៅក្នុងប្រទេសកម្ពុជាហើយបាននាំមកនូវដើមទុននិងបច្ចេកវិទ្យាទី4យុទ្ធសាស្ត្រពាណិជ្ជកម្មក្រុមហ៊ុនផលិតមួយចំនួនបានផ្លាស់ប្តូរផលិតកម្មទៅកាន់ប្រទេសកម្ពុជាដើម្បីជៀសវាងការរឹតបន្តឹងពាណិជ្ជកម្មនិងពន្ធគយដែលប៉ះពាល់ដល់ផលិតផលដែលផលិតដោយផ្ទាល់នៅក្នុងប្រទេសចិនជាលទ្ធផលការនាំចេញបន្ទះសូឡារបស់ប្រទេសកម្ពុជាលើសពី$2000 លានអាមេរិកនៅឆ្នាំ2023ជាឧទាហរណ៍ក្រុមហ៊ុនសូឡាចិនអាចផលិតបន្ទះនៅក្នុងប្រទេសកម្ពុជានិងនាំចេញទៅកាន់ទីផ្សារសហរដ្ឋអាមេរិកកាន់តែមានការប្រកួតប្រជែងទី3ការតភ្ជាប់អាជីវកម្មអន្តរជាតិករណីនេះមានទំនាក់ទំនងយ៉ាងជិតស្និទ្ធទៅនឹងគោលគំនិតអាជីវកម្មអន្តរជាតិគោលគំនិតទី1គឺការវិនិយោគផ្ទាល់ពីបរទេស FDI ក្រុមហ៊ុនបរទេសបានវិនិយោគប្រាក់និងសាងសង់រោងចក្រនៅក្នុងប្រទេសកម្ពុជាគោលគំនិតទី2គឺខ្សែសង្វាក់ផ្គត់ផ្គង់សកលវត្ថុធាតុដើមនិងគ្រឿងបន្លាស់បានមកពីប្រទេសផ្សេងៗគ្នាហើយត្រូវបានផ្គុំនៅក្នុងប្រទេសកម្ពុជាមុនពេលនាំចេញគោលគំនិតទី3គឺការផ្ទេរការងារនិងការផ្លាស់ប្តូរទីតាំងក្រុមហ៊ុនបានផ្លាស់ប្តូរផលិតកម្មទៅកាន់ប្រទេសកម្ពុជាដើម្បីកាត់បន្ថយថ្លៃដើមនិងជៀសវាងការរឹតបន្តឹងពាណិជ្ជកម្មមួយចំនួនគោលគំនិតទី4គឺគោលនយោបាយពាណិជ្ជកម្មការសម្រេចចិត្តរបស់រដ្ឋាភិបាលនិងបទបញ្ញត្តិអន្តរជាតិបានជះឥទ្ធិពលដោយផ្ទាល់ទៅលើដំណើរការអាជីវកម្មមេរៀនសំខាន់គឺថាអាជីវកម្មអន្តរជាតិត្រូវតែយល់ទាំងសេដ្ឋកិច្ចនិងនយោបាយពីព្រោះការសម្រេចចិត្តរបស់រដ្ឋាភិបាលអាចប៉ះពាល់យ៉ាងខ្លាំងដល់ប្រតិបត្តិការសកលទី4ហេតុអ្វីបានជាឧស្សាហកម្មធ្លាក់ចុះឥឡូវនេះចូលយើងពិភាក្សាអំពីមូលហេតុដែលឧស្សាហកម្មធ្លាក់ចុះសហរដ្ឋអាមេរិកបានស៊ើបអង្កេតផលិតផលថាមពលព្រះអាទិត្យដែលនាំចូលពីប្រទេសកម្ពុជានិងប្រទេសអាស៊ីអាគ្នេយ៍ជាច្រើនទៀតរដ្ឋាភិបាលសហរដ្ឋអាមេរិកជឿថាក្រុមហ៊ុនមួយចំនួនកំពុងប្រើប្រាស់ប្រទេសទាំងនេះដើម្បីគេចពន្ធលើផលិតផលចិនជាលទ្ធផលសហរដ្ឋអាមេរិកបានដាក់ពន្ធខ្ពស់ជាងលើផលិតផលថាមពលព្រះអាទិត្យមួយចំនួននៅពេលដែលពន្ធកើនឡើងបន្ទះសូឡារបស់កម្ពុជាកាន់តែថ្លៃសម្រាប់អ្នកទិញអាមេរិកនេះបានកាត់បន្ថយតម្រូវការនិងបណ្ដាលឲ្យការនាំចេញធ្លាក់ចុះយ៉ាងខ្លាំងវិនិយោគិនជាច្រើនមានការព្រួយបារម្ភហើយរោងចក្រមួយចំនួនបានបន្ថយការផលិតឬពិចារណាបិទប្រតិបត្តិការនេះបង្ហាញពីរបៀបដែលចំនួនពាណិជ្ជកម្មរវាងសេដ្ឋកិច្ចធំអាចប៉ះពាល់ដល់ប្រទេសតូចៗទី5ផលប៉ះពាល់លើប្រទេសកម្ពុជាការធ្លាក់ចុះនេះបានបង្កើតផលប៉ះពាល់អវិជ្ជមានជាច្រើនទី1ចំណូលពីការនាំចេញបានថយចុះគួរឲ្យកត់សម្គាល់ទី2ការវិនិយោគពីបរទេសបានថយចុះទី3កម្មកររោងចក្រប្រឈមមុខនឹងហានិភ័យនៃភាពអត់ការងារធ្វើដោយសារតែការផលិតថយចុះទី4ភាពមិនប្រាកដប្រជាផ្នែកសេដ្ឋកិច្ចបានកើនឡើងទោះជាយ៉ាងណាក៏ដោយប្រទេសកម្ពុជាអាចរៀនមេរៀនសំខាន់ៗពីស្ថានភាពនេះប្រទេសនេះគួរតែធ្វើពិពិធកម្មទីផ្សារនាំចេញជំនួសឲ្យការពឹងផ្អែកជាចម្បងលើប្រទេសតែមួយវាគួរតែពង្រឹងឧស្សាហកម្មក្នុងស្រុកនិងបន្តកែលម្អភាពប្រកួតប្រជែងដោយធ្វើបែបនេះប្រទេសកម្ពុជាអាចកាន់តែមានភាពធន់ទៅនឹងការផ្លាស់ប្តូរគោលនយោបាយពាណិជ្ជកម្មនាពេលអនាគតតើកម្ពុជាអាចរៀនអ្វីខ្លះពីករណីនេះករណីវិវាទការពាណិជ្ជកម្មនិងការដាក់ពន្ធលើផ្ទាំងសូឡានេះ
គឺជាមេរៀននិងជាបទពិសោធន៍ដ៏មានតម្លៃមហាសាលសម្រាប់កម្ពុជាក្នុងការរៀបចំយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចឧស្សាហកម្មនិងទាក់ទាញការវិនិយោគបរទេស FDI ទៅថ្ងៃអនាគតខាងក្រោមនេះជាចំណុចសំខាន់ៗដែលកម្ពុជាអាចរៀនសូត្របាន1តម្លៃបន្ថែមពិតប្រាកដនៃឧស្សាហកម្ម Real Value Added មេរៀនការពឹងផ្អែកតែលើការដំឡើងចុងក្រោយ Simple Assembly ដោយនាំចូលគ្រឿងបង្គុំស្ទើរតែ 100% ពីក្រៅប្រទេសធ្វើឲ្យវិស័យនេះងាយរងគ្រោះបំផុតនៅពេលប្រទេសទិញដូចជាអាមេរិកកែប្រែច្បាប់ពាណិជ្ជកម្មឧស្សាហកម្មនោះអាចនឹងដួលរលំភ្លាមៗដំណោះស្រាយទៅមុខកម្ពុជាត្រូវជំរុញការវិនិយោគដែលបង្កើតតម្លៃបន្ថែមខ្ពស់នៅក្នុងស្រុក Local Value Added រដ្ឋាភិបាលគួរលើកទឹកចិត្តឲ្យមានការបង្កើតរោងចក្រផលិតគ្រឿងបង្គុំតូចៗឬវត្ថុធាតុដើមផ្គត់ផ្គង់នៅក្នុងស្រុក Backward Linkages ជាជាងគ្រាន់តែជាកន្លែងផ្ទេរទំនិញឬប្តូរស្លាកយីហោ2ការធ្វើពិពិធកម្មទីផ្សារនិងផលិតផល Diversification មេរៀនការពឹងផ្អែកខ្លាំងលើទីផ្សារតែមួយសហរដ្ឋអាមេរិកនិងផលិតផលតែមួយមុខគឺជាហានិភ័យខ្ពស់ក្នុង geography នយោបាយ geopolitics បច្ចុប្បន្នដំណោះស្រាយទៅមុខកម្ពុជាត្រូវស្វែងរកនិងពង្រីកទីផ្សារនាំចេញបន្ថែមដូចជាសហភាពអឺរ៉ុបក្នុងតំបន់អាស៊ានឬបណ្ដាប្រទេសមជ្ឈមបូព៌ាជាមួយគ្នានេះដែរការមិនពឹងផ្អែកតែលើវិស័យកាត់ដេរឬសូឡាដោយងាកមកពង្រឹងវិស័យបច្ចេកវិទ្យាគ្រឿងអេឡិចត្រូនិកផ្សេងទៀតនិងកសិឧស្សាហកម្មគឺជារឿងចាំបាច់3ការពង្រឹងច្បាប់និងការត្រួតពិនិត្យប្រភពដើមទំនិញ Country of Origin មេរៀនការបណ្ដេតបណ្ដោយឲ្យមានការគេចវេះពន្ធ Circumvention មិនត្រឹមតែធ្វើឲ្យប៉ះពាល់ដល់ក្រុមហ៊ុនដែលល្មើសនោះទេប៉ុន្តែវាធ្វើឲ្យខូចកេរ្តិ៍ឈ្មោះពាណិជ្ជកម្មរបស់ប្រទេសកម្ពុជាទាំងមូលនៅលើឆាកអន្តរជាតិដំណោះស្រាយទៅមុខក្រសួងពាណិជ្ជកម្មនិងស្ថាប័នពាក់ព័ន្ធត្រូវតែមានយន្តការតឹងរ៉ឹងនិងតម្លាភាពក្នុងការពិនិត្យនិងចេញវិញ្ញាបនបត្របញ្ជាក់ប្រភពដើមទំនិញ Certificate of Origin Drug CO ដើម្បីធានាថាទំនិញដែលនាំចេញពីកម្ពុជាពិតជាបានឆ្លងកាត់ការផលិតនិងបង្កើតតម្លៃបន្ថែមនៅក្នុងដីខ្មែរពិតប្រាកដស្របតាមស្តង់ដារអន្តរជាតិ4តម្រូវការចាំបាច់នៃថាមពលថោកនិងកម្លាំងពលកម្មជំនាញមេរៀនមូលហេតុដែលវិនិយោគិនមិនព្រមបង្កើតរោងចក្រផលិតគ្រឿងបង្គុំស្នូលដូចជាការរំលាយស៊ីលីកូននៅកម្ពុជាគឺដោយសារតម្លៃអគ្គិសនីនៅកម្ពុជានៅមានកម្រិតខ្ពស់និងកង្វះអ្នកបច្ចេកទេសជំនាញខ្ពស់ដំណោះស្រាយទៅមុខប្រសិនបើកម្ពុជាចង់ទាក់ទាញឧស្សាហកម្មបច្ចេកវិទ្យាជាន់ខ្ពស់ពិតប្រាកដ High Tech Industry រដ្ឋត្រូវតែបន្តបញ្ចុះតម្លៃអគ្គិសនីសម្រាប់វិស័យឧស្សាហកម្មនិងធានាស្ថិរភាពកុំឲ្យដាច់ភ្លើងវិនិយោគខ្លាំងលើការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈ TVET និងជំនាញ STEM ដើម្បីប្រែក្លាយកម្លាំងពលកម្មតម្លៃថោកទៅជាកម្លាំងពលកម្មជំនាញសន្និដ្ឋានវិបត្តិពន្ធសូឡានេះគឺជាសញ្ញាដាស់តឿន Wake Up Call មួយបង្ហាញថាយុទ្ធសាស្ត្រទាក់ទាញការវិនិយោគបែបចាស់យកដីជួលរោងចក្រដំឡើងកម្មករស៊ីឈ្នួលដេរ/ដំឡើងដើរដល់ចំណុចកំណត់ហើយកម្ពុជាត្រូវតែធ្វើអន្តរការ transition ទៅរកការធ្វើឧស្សាហកម្មបែបទំនើបដែលមានខួរក្បាលនិងបច្ចេកវិទ្យានៅក្នុងស្រុកផ្ទាល់ទើបអាចរីកចម្រើនប្រកបដោយចីរភាពនិងឯករាជ្យភាពផ្នែកសេដ្ឋកិច្ចបានទី6សេចក្តីសន្និដ្ឋានសរុបមកឧស្សាហកម្មបន្ទះសូឡារបស់ប្រទេសកម្ពុជាគឺជាឧទាហរណ៍ដ៏រឹងមាំនៃទាំងឱកាសនិងហានិភ័យនៃសកលភាវូបនីយកម្មឧស្សាហកម្មនេះបានរីកចម្រើនយ៉ាងឆាប់រហ័សដោយសារតែការវិនិយោគពីបរទេសតម្រូវការសកលខ្លាំងឱកាសពាណិជ្ជកម្មអន្តរជាតិទោះជាយ៉ាងណាក៏ដោយវាបានធ្លាក់ចុះដោយសារតែចំនួនពាណិជ្ជកម្មពន្ធខ្ពស់ការប្រកួតប្រជែងផ្នែកនយោបាយនិងសេដ្ឋកិច្ចមេរៀនចុងក្រោយគឺថាអាជីវកម្មនិងប្រទេសនានាត្រូវតែមានភាពបត់បែននិងត្រៀមខ្លួនសម្រាប់ការផ្លាស់ប្ដូរគោលនយោបាយពាណិជ្ជកម្មសកលសូមអរគុណសម្រាប់ការស្ដាប់ខ្ញុំរីករាយក្នុងការឆ្លើយសំណួរណាមួយសំណួរដែលអាចកើតមានពីមិត្តរួមថ្នាក់សំណួរហេតុអ្វីបានជាការនាំចេញបន្ទះសូឡារបស់កម្ពុជាកើនឡើងយ៉ាងឆាប់រហ័សនៅឆ្នាំ2023ចម្លើយដោយសារតែថ្លៃដើមផលិតកម្មទាបតម្រូវការថាមពលកកើតឡើងវិញដ៏រឹងមាំទូទាំងពិភពលោកនិងការវិនិយោគយ៉ាងច្រើនពីក្រុមហ៊ុនចិនសំណួរហេតុអ្វីបានជាការនាំចេញធ្លាក់ចុះបន្ទាប់ពីនោះចម្លើយសហរដ្ឋអាមេរិកបានដាក់ពន្ធលើផលិតផលសូឡាមួយចំនួនពីកម្ពុជាដែលធ្វើឲ្យវាមានតម្លៃថ្លៃជាងនិងកាត់បន្ថយតម្រូវការសំណួរតើកម្ពុជាអាចរៀនអ្វីខ្លះពីករណីនេះចម្លើយកម្ពុជាគួរតែធ្វើពិពិធកម្មទីផ្សារនាំចេញនិងជៀសវាងការពឹងផ្អែកខ្លាំងពេកលើប្រទេសឬទីផ្សារតែមួយ